សុំអនុមោទនាណាមោតសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទរតនតយស្សខ្ញុំព្រះករុណាម្ចាស់សូមលើកំបងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំនៃព្រះរតនៈទាំងឡាយ3មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះប្រគំចាស់គ្រប់ព្រះអង្គបានស្ដាប់ឬសំឡេងពុទ្ធោវិលាកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងពងពោះពីខ្ញុំព្រះករុណាអេតេនៈសច្ចវិជេនៈដោយពាក្យសច្ចវិជាពោលបទនមស្ការប្រមាណមកប៉ុណ្ណេះវុទ្ធិហោនតុសពតិសូមសិរីសួស្តីជ័យមង្គលវិបលសុខគ្រប់យ៉ាងកើតមានដល់ប្រគុណចាស់លោកពុទ្ធបរិស័ទប្រុសស្រីទាំងអស់កំបីខានឥតោបរង្គតហមង្គទេសេសាមិទីតីអំពីការប្រពធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភិបនិងរតនានៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនចែកជូនចំពោះប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលារាត្រីនេះជារាត្រីយប់ថ្ងៃសៅរ៍11រោចខែពិសាខឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី24ខែឧសភាឆ្នាំ2014ពិធីបុណ្យនេះប្រព្ធធ្វើនៅនឹងគេហដ្ឋានរបស់ឧបាសកសេជឿងឧបាសិកាដួងអៀមស្ថិតនៅនឹងភូមិព្រៃបាសឹងឃុំបាស្រែស្រុកអង្គរបុរីខេត្តតាកែវចាស់ទៀនប្រធានផ្ដើមបុណ្យមានអ្នកស្រីសេច័ន្ទលៀបនិងលោកប៉ាងសុភីព្រមទាំងបុត្រអ្នកស្រីសេច័ន្ទលឹមនិងលោកនៅកាន់ព្រមទាំងបុត្រលោកសេអឿននិងអ្នកស្រីសនមុំពំព្រមទាំងបុត្រអ្នកស្រីសេស៊ីនឿននិងលោកឡាយស៊ីលេងព្រមទាំងបុត្រលោកសេចន្ទាអ្នកស្រីផាន់គុន្ធាព្រមទាំងបុត្រកញ្ញាសេសុខាអ្នកស្រីសេសុខុមនិងលោកទេតុងព្រមទាំងបុត្រនិស្សិតសេតុលាទាំងអស់គ្នាមានសទ្ធាជ្រះថ្លាផ្ដើមប្រពធ្វើពិធីបុណ្យចម្រើនព្រះជន្មនិងខួបគម្រប់3ឆ្នាំ
ចម្រើនបជនជូនឧបាសកសេជឿងនិងឧបាសិកាដួងអៀមដែលមានព្រះជន្មនៅជាមនុស្សដល់កូនចៅប្រុសស្រីគ្រប់គ្នាបទិកសលជូនដល់ឧបាសិកាកូនព្រោះដែលបានទទួលមរណភាព3ឆ្នាំទៅកាន់លោកខាងមុខហើយក៏បានរតនីនិមន្តអង្គខ្ញុំកណាអាត្មាភាពហើយជាធម្មកថាដើម្បីសម្ដែងធម៌ទេសនាជូនជាធម្មទានសម្រាប់ញាតិញោមអ្នកស្ដាប់នៅទីនេះព្រមទាំងសម្រាប់ញាតិញោមអ្នកស្ដាប់តាមរយៈប៉ុស្តិ៍វិទ្យុរបស់នេតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនានៅជាមលុបដ៏ត្រជាក់តាមដែលដាក់ក្នុងសវត្តបុណ្យនេះថានៅជាមលុបដល់កូនចៅគ្រប់គ្នាដែលនៅជាមលុបបតាល់តែមានព្រមវិហារធរដល់កូនប្រុសកូនស្រីស្មើគ្នាអាហ្នឹងបានមលុបមលុបហ្នឹងតិចស្រួលកូនប្រុសកូនស្រីដូចគ្នាបានម្ដាយបានឪពុកនៅរស់យើងថែជាមលុបចឹងល្អឯងបើក្រាន់បើមានខ្លះពេលឈឺអញ្ចឹងកូនគេមិនសូវរីករាយដែរទេមិនមែនជាមលុបទៅជារឿងក្តៅក្រហាយគេទៅវិញញោមនឹងនិយាយអំពីកូនមួយចំនួនណាញោមតើយ៉ាងណាដល់ទៅពេលយើងគិតក្នុងសេចក្តីហ្នឹងយើងថានេះគេដាក់ជាមលុបខ្លះគេដាក់ក្តៅក្រហាយតើក្តៅក្រហាយញោមអើយមានបងស្រីម្នាក់ទេសួរថ្មប៉ិនខ្ជិលប្រាប់ថាណានានៅម្ដុំណាកំអោយគាត់ស្ដាប់ឮថានិយាយដើមគាត់សួរថ្មម្ដាយកើតជំងឺលើសឈាមស្លាប់មកចំហៀងខ្លួនហើយគាត់សួរថ្មថាដឹកគុណកណាមិនដឹងជាជាពាក់កម្មអីជាមួយម៉ែកណា2ឆ្នាំហើយអត់ងាយស្លាប់គាត់សួរអញ្ចឹងខ្ញុំតើកណាជាពាក់កម្មអីជាមួយម៉ែកណា2ឆ្នាំហើយអត់ស្លាប់នៅតែកទេរហូតបានអាត្មាតើអោណោនេះអាត្មាមិនហ៊ានស្ដីឲ្យគាត់ទេកុំឲ្យថាទេមកលោកសួរលោកលោកស្ដីឲ្យណាកណាគិតទេគិតខ្លួនឯងតើអោណោត្រឹម2ឆ្នាំសោះថាមានកម្មអីជាមួយគាត់ចាយើងអត់ចេះដើរប្រមាណឆ្នាំហើយដើរទេតាស់នៅខ្វៀលរហូតទៀតគាត់មិនថាយើងមានកម្មជាមួយគាត់ផងមែនទេញោមញោមមែនអត់មែន2ឆ្នាំគាត់ថាមានកម្មដឹងកម្មក្រាស់អីកណាមួយគាត់ទៅណាមិនរួចទេកូនទៅណាស្រែកហៅទៅណាសួររត់តរស់ស៊ីអីក៏មិនកើតដឹងថ្ងៃណាបានគាត់ស្លាប់មកក្រណកិតបើចង់ស្លាប់វាយកហើយទៅទៅទេទៅនេះកូនតែគិតដូច្នោះសួរថាជាពាក់កម្មអីជាមួយគាត់យើងមិនបាច់សួរកម្មអីទេមនុស្សបើអត់កម្មអត់មកកើតទេសួរអាចារ្យទៅបើអត់កម្មទៅពៀនបាត់ទៅហើយប៉ិនមកពីកម្មហ្នឹងទៅប៉ិននាំមកយើងកើតចាស់ឈឺស្លាប់ហ្នឹងកម្មកុសលកម្មកម្មអកុសលកម្ម
ដំបូងឡើយកម្មអ្នកជំរុញព្រោះវត្តដាក់ហ្នឹងវាមាន3វត្តដាក់ទី1កម្មៈវត្តដាក់កម្មៈវត្តដាក់ហ្នឹងគឺវិលដោយសាររឿងកម្មហ្នឹងតើតែពេលមានកម្មតើបានមានវិបាកវត្តដាក់មានកម្មធ្វើហើយវិបាកហ្នឹងគឺឲ្យផលតែពេលវិបាកឲ្យផលតើបានមកជួបកិលេសវត្តដាក់ជួបនៅកិលេសចេះប្រកាន់ចេះទោមនស្សចេះក្រោតខឹងចេះខ្នក់ខ្នាញ់ចេះស្រឡាញ់ចេះស្អប់ចេះជីចេះផ្អែមចេះលួងលោមដោយសារតែកិលេសហើយយើងសួរតកម្មអីជាមួយគាត់មក7មានកម្មបានបង្កើតមកហើយសួរតកម្មប្រភេទអីអត់មានទៅសួរតប្រភេទអីអញ្ចឹងទេយើងមើលព្រះសវណ្ណសាមមើលម្ដាយលោកមិនខ្វាក់ភ្នែកទាំងពីរហើយឪពុកលោកមិនខ្វាក់ភ្នែកទាំងពីរហើយញោមមិនដឹងរឿងព្រះសវណ្ណសាមមែនទេញោមមែនទេញោមញោមដឹងរឿងគ្រប់គ្នាតែព្រះសវណ្ណសាមលោកថាចុះអាត្មាអញ្ញាយកម្មវិក្រាស់ម្លេះជួបម៉ែឪសើខ្វាក់ភ្នែកលោកអត់មានថាអញ្ចឹងទេក្នុងជាតិដកលោកសំដែងថាព្រះសវណ្ណសាមសប្បាយចិត្តក្នុងនោះលោកបញ្ជាក់ថាមិនមែនសប្បាយចិត្តដើម្បីបន់ឲ្យម្ដាយឪពុកខ្វាក់ភ្នែកទេតែលោកសប្បាយចិត្តត្រង់ថាលោកបានបម្រើម្ដាយលោកនិងឪពុកលោកអស់ពីធម្មពលក្នុងខ្លួនដែលមានបាល់ម៉ានបម្រើទាំងអស់សប្បាយចិត្តត្រង់ហ្នឹងខ្ញុំយល់មើលលឺទេស្រួលទេថ្ងៃនេះសាច់ចាស់សុតអត់ក្មេងមែងមានម្នាក់នេះអោនអោនមុខក្រែនេះតើឥឡូវយើងគិតមើលហេតុអីបានលោកទៅជាអមក7លោកថាបានបម្រើម្ដាយលោកឪពុកលោកអស់ពីធម្មពលក្នុងខ្លួនតែបើសិនគាត់អត់ខ្វាក់មានពេលណាទៅដឹកដៃគាត់បើគាត់អត់ខ្វាក់មានពេលណាត្រូវបញ្ចុកបាយគាត់បើគាត់អត់ខ្វាក់មានពេលណាត្រូវបោកខោអាវគក់ខោបម្រើនេះបម្រើនោះតែដោយសារខ្វាក់បានព្រះសវណ្ណសាមបានទាំងបញ្ចុកអាហារបានទាំងបោកខោអាវបានទាំងជូនគាត់ទៅងូតទឹកបានទៅងូតទឹកឲ្យគាត់បានទាំងដឹកដៃគាត់ទៅនេះទៅនោះបែរជាសប្បាយចិត្តយើងស្លាប់តែ2ឆ្នាំមិនជាហៀងខ្លួនសោះថាកម្មអីក្រាស់ម្លេះជាមួយគាត់នឹងជាពាក្យអីកាលបានងប់ថាចង់ទៅមកអានឹងយើងគួអវាប៉ុណ្ណឹងអត់តាន់ស្មើនឹងតម្លៃគាត់ចិញ្ចឹមយើងទេញោមប្រុសហើយនឹងញោមស្រីចិញ្ចឹមកូនមិនមែនត្រឹម5ឆ្នាំបានផលទេណាញោមមែនទេញោមចិញ្ចឹមកូន5ឆ្នាំបានផលទេអត់ទេយើងតែ2ឆ្នាំប្រញាប់តែត្អូញទៅសួរលោកសួរចំលោកប្រកែកនិយាយដើមទៀតញោមនិយាយដាក់រត់យោរមងបើសួរណាមសួរចំលោកប៉ាឡោតែប៉ាឡោហើយបើហើយយើងគិតមើល2ឆ្នាំសោះហើយតែត្អូញប្រាប់គេតែកម្មក្រាស់នឹងប្រាប់លោកផងចេះនៅមិនមែនលោកនឹងទៅប្រាប់នរណាខ្លះហើយនឹងទៅប្រាប់យ៉ាងម៉េចខ្លះនឹងប្រាប់លោកគេពីល្អអង្កលគាត់អស់អាយុទេដូចគុណហើយរស់ស៊ីអីបង្កើតទេចេះនឹងមកប្រាប់គ្នាគាត់ប្រសោះដូចគ្នាមិនដឹងថាម្ដាយនឹងអាក្រក់យ៉ាងម៉េចទៅមែនទេញោមនឹងហើយយើងទាំងអស់គ្នាញាតិញោមគិតមើលមិនមែនយើងនឹងកម្មយ៉ាងណាទេបើសិនអត់មានគាត់ក៏យើងមិនដឹងមកតាមណាដែរ
អត់មានឪពុកអត់មានម្ដាយបានជើងបានដៃមកពីណាអត់មានឪពុកអត់មានម្ដាយបានប្ដីមកពីណាអត់មានឪពុកអត់មានម្ដាយបានប្រពន្ធមកពីណាអត់មានឪពុកអត់មានម្ដាយបានកូនមកពីណាអត់មានឪពុកអត់មានម្ដាយបានដីបានផ្ទះនឹងមកពីណាថ្មអត់មានញោមថ្មបានពេលណាមកកាន់មីក្រូហ្នឹងញោមមែនទេញោមអត់មានឪពុកអត់មានម្ដាយបានពេលណាមកបុសជាលោកសង្ឃអញ្ចឹងដោយសារតែឪពុកដោយសារតែម្ដាយតើបានឲ្យយើងមានដៃមានជើងមានមុខមានមាត់ទោះបីម្ដាយឈួតក៏ដោយទោះបីឪពុកឈួតក៏ដោយក៏ចាត់ទុកថាគាត់នឹងបានឲ្យយើងមានដៃមានជើងមានអវយវៈមានកូនខ្លះខ្ពើមដល់ម៉ែឯងទៀតនោះខ្ពើមឪឯងទៀតនោះគេបាយក៏ប្តីប្រពន្ធគេមិនហ៊ានបាយជាមួយចាស់ទេគេខ្ពើមណាស់ញោមគេលេបបញ្ចូលតាំងធូងដឹងទេអ្នកប្រៃបាសង្ឃគេតាំងទ្រូងគេខ្ពើមគេយើងចាស់ហ្នឹងគេខ្ពើមយើងប៉ុន្តែយ៉ាងណាក៏ដោយញោមត្រូវថយមកក្រោយហើយយើងគិតថាចោះកាលនៅតូចដែលយើងអត់ចេះទៅពីបាយនៅណាអ្នកទៅពីបច្ចុប្បន្ននៅណាគេហើយពេលហ្នឹងមិនក៏មិនខ្ពើមផងតែអាពេលទៅពីខ្ញោចាកាកស្លាខ្មៅបបឹកខ្ញោខ្ជាក់ព្រោះដាក់ចូលមាត់កូនភ្លក់អនុជក់ឲ្យខ្ញុំខ្ជិបដាក់យើងញោមតែកាលហ្នឹងទាំងអស់ចូលទៅមិនក៏មិនបងខ្ពើមឯងមកដល់ឥឡូវចេះខ្ពើមគាត់នេះគឺជាព្រះមានម្ដាយមានឪពុកនៅរស់គឺជាអ្នកមានព្រះនៅជាមួយអត់ម្ដាយអត់ឪពុកឈ្មោះថាជាអ្នកបាត់ព្រះនៅជាមួយហើយព្រះត្រង់ណាព្រះភាសាសំស្ក្រឹតភាសាបាលីថាវរៈប្រែមកខ្មែរថាប្រសើរព្រះនឹងសំស្ក្រឹតដែរញោមតែបាលីថាវរៈតើខ្មែរយើងនិយាយស្រួលស្ដាប់ថាប្រសើរក្រៃលែងមានម៉ែមានឪនៅរស់គឺមានព្រះដ៏ប្រសើរក្រៃលែងនៅជាមួយទោះបីមិនបានជួយយើងក៏បានក្រណទេសនាឲ្យយើងស្ដាប់ទទួលយកទៅទេសនាបដៅយើងទទួលយកទៅមិនដែលម្ដាយណាមិនដែលឪពុកណាមកជេរមកប្រមាថយើងឲ្យយើងវិនិច្ឆ័យទេមែនញោមមិនដែលនរណាម្ដាយណាមកញ៉ាំងឲ្យយើងនឹងចូលគុកទេអត់មានទេគឺរមែងញ៉ាំងយើងឲ្យបានសុខបានចម្រើនគ្រប់ពេលប៉ុន្តែអ្វីដែលថាគួរឲ្យខ្ពើមគួរឲ្យស្អប់កម្មក្រាស់ជាមួយកាត់ដែលយើងចង់កុំឲ្យមានកម្មក្រាស់ទៀតចូលទៅនិព្វានបាត់ទៅតែនៅពេលនៅបាត់ដាច់ជាសមច្ឆេតាបហានអ្នកនោះវាអត់មានអីត្រូវមកកើតជាប់កិលេសក្រាស់តណ្ហាក្រាស់អីជាមួយអត់មានទេតែទៅនៅពេលទៅមិនតាន់រួចណាញោមណាទៅនៅពេលទៅមិនតាន់រួចដល់ទៅមិនតាន់រួចកម្មវាចេះក្រាស់ចឹងហើយកម្មវាអត់ស្ដើងទេហើយគ្មានណាស្ដើងជាងណាទេសកកម្មក្រាស់ទាំងអស់នេះអង្គុយនេះអង្គុយទាំងអស់គ្នាណាតែអាត្មាទាំងញោមកម្មក្រាស់ទាំងអស់នោះបើស្ដើងនោះអាណាគីមីបុគ្គល
បើស្ដាងសោតាបើស្ដាងសកតិឬអរហត្តប៉ុន្តែមកពីកម្មក្រាស់បានជាទៅមកមកទៅទៅមកមកទៅមនុស្សប្រែតប្រែតមនុស្សមនុស្សប្រែតប្រែតមនុស្សមនុស្សទេវតាទេវតាមនុស្សមនុស្សទេវតាទេវតាទេរឆានទេរឆានមនុស្សប្រែតប្រែតនរុនរុទៅមកទៅមកតែជិះមើលទៅលើដឹងទៀតដឹងទៅណាទៀតទេនេះណែនេះញោមនឹងទៅលើទៅក្រោមនេះមិនដឹងអត់ដឹងដូចគ្នាតាមត្រូវអាត្មាទេទេប្រាប់ញោមលេងសកុតទៅប្រែតនោះញោមអ្នកស្ដាប់ធម៌លេទៅថាសួរអស់លីងទីទៅមើលលោកលោកប្រាប់អីរហូតទូលមានអីរហូតតាណាមើលប្រែតឯនោះញោមវាអត់ទៀងទៅណាមកណាវាអត់ទៀងដំណើរជីវិតវាមិនទៀងពេលវេលាការប្រព្រឹត្តទៅរបស់សត្វលោកក៏មិនទៀងតែបើញោមបានឱកាសជាម្ដាយជាឪពុកហើយជាអ្នកមានសិលបរិសុទ្ធសិលស្អាតទៀតកូនគេបំរើយើងអ្នកមានគុណគេបានបន់ទៀតហើយយើងមានគុណហើយយើងមានសិលទៀតបន់កាន់តែច្រើនឲ្យកូនប្រុសកូនស្រីណាញោមណាចឹងខំរក្សាខ្លួនឯងឲ្យទៅជាម្ដាយឪពុកល្អហើយធ្វើខ្លួនឯងឲ្យទៅជាម្ដាយមានសិលឪពុកមានសិលកូនប្រុសកូនស្រីគេបំរើយើងគេនៅជាមួយយើងគេបដិបត្តិយើងគេបីបាច់រក្សាយើងយើងអ្នកមានគុណផងយើងអ្នកមានសិលផងកូនបានបុណ្យច្រើនណាស់តែយើងអត់មានសិលទេអាហ្នឹងបានបុណ្យមិនសូវច្រើនទេច្រើនដែរប៉ុន្តែមិនច្រើនដូចម្ដាយឪពុកជាអ្នកមានសិលឡើយណាស់ញោមណាឈ្មោះឧបាសកឈ្មោះឧបាសិកាដូចញោមជឿងញោមអៀមនេះសិតតែឧបាសកសត្វតែឧបាសិកាបងសំដែងនៃនឹងនៅជាមួយនឹងឧបាសកមួយរូបឈ្មោះពេទ្យជីវកោមាទភ័ក្រញោមឧបាសកទី9ក្នុងសាសនាថ្មលើកឡើងត្រង់ចំណុចដឹងតិចទៅដើម្បីជូនញាតិញោមពិចារណាក្នុងនៃព្រះធម៌ធម្មទាននឹងឯងនៅក្នុងគម្ពីរអង្គុត្តរនិកាយអត្ថកនិបាតឧបាសកឈ្មោះជីវកកោមាទភ័ក្រនេះគាត់ចូលទៅវត្តគាត់ដែលបានកសាងថ្វាយព្រះនៅនឹងវត្តអំពៈវ័នវត្តព្រៃស្វាយខ្ញុំវត្តនឹងព្រៃស្វាយនឹងធ្វើវត្តមួយប្រគេនព្រះនៅក្រុងរាជគ្រឹះតែមិនឆ្ងាយប្រមាណពីឃ្លាំងទ្របរបស់ប្របាទពំពិសាទេបើយើងទៅដល់ស្រុកឌីចេញពីឃ្លាំងទ្របរបស់ប្របាទពំពិសាមកផ្លូវនឹងត្រង់ទៅផ្លូវចាក់កស៊ូនឹងឃើញវត្តអំពៈវ័នហ្នឹងហើយមានញោមណាទៅឌីទេហ៎ហ្នឹងហើយបាច់ទៅបាច់អីគេទេចាំតែស្ដាប់ចឹងទៅណាញោមណាតើឃ្លាំងទ្របរបស់ប្របាទពំពិសាជីកភ្នំធ្វើហ្មងញោមថ្មភ្នំហ្នឹងវាថ្មត្រេលទៅអញ្ចឹងហើយវាជីកចូលរូងហ្នឹងធ្វើជារូងដាក់ឃ្លាំងព្រះប្រាក់នៅអាលងរូងថ្មសត្វអត់មានសឹកមានរិចមានរិលទេនៅទាំងអស់តាំងពីសម័យហ្នឹងមកហើយដាក់ឃ្លាំងមិនតែធ្វើរៀបស៊ីម៉ង់រៀបអីដូចយើងណាចោះភ្នំយកទៅមកហើយមិនដឹងទ្របប្រមាណទៅញោមម៉ែប្របាទអាចារ្យដសតុនាំទ្របហ្នឹងយកទៅធ្វើបន7ឆ្នាំ7ខែ7ថ្ងៃហែព្រះសិរីរកធាតពីក្រុងកុសេនារាមកដល់កដាលក្រុងធ្វើបន់ទៀតយកទ្របនឹងយុទ្ធឧបធម្មព្រះវិខុសង្ឃ500អង្គធ្វើសង្គីយនីនៅឯភ្នំវេភិរៈទៀត
វេភារៈនឹងទំនុកបំរុងព្រះខុសសង500អង្គនឹងរយៈកាល7ខែអត់តាន់ចប់ស្រេចបាច់ទៀតនៅធ្វើវត្តអស់ចំនួន18វត្តជុំវិញក្រុងរាជគ្រឹះនឹងទៀតរហូតដល់យកអាត្រប់ទាំងអស់នឹងធ្វើបន់អានឹងក្រោយពេលដែលខ្លួនឯងដឹងខុសហើយណាញោមក្រោយពេលសម្លាប់បបាទពុទ្ធមិសាហើយនោះបានខំខំយ៉ាងនឹងក៏ដោយទីបំផុតនៅតែនៅនរៈដល់រាល់ថ្ងៃនឹងឯងព្រោះទោសអនន្តរិយកម្មណែនិយាយអំពីវត្តអំពវ័នណែចូលទៅពេទ្យជីវកម្មារភេកនឹងសួរព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនញាតិញោមអើយចាំស្ដាប់ត្រង់ហ្នឹងព្រោះហ៎ធរនឹងត្រូវញោមញោមណាបាសអបាសិកាព្រោះហ៎បើទូសួរព្រះផន្តេភកវីបបិទ្ធព្រះដ៏មានពុភៈដល់ចម្រើនតើឧបាសកពាក្យថាឧបាសកបាននៃសេចក្តីដូចម្តេចសួរអញ្ចឹងឯងញោមឯងញោមអញ្ចឹងយើងនិយាយឧបាសកមួយប៉ុន្តែវាត្រូវឧបាសិកាដែរដូចគ្នាណាញោមណាអញ្ចឹងក្នុងនេះតើតើឧបាសកនិងឧបាសិកាបាននៃសេចក្តីដូចម្តេចគាត់នឹងគាត់ឆ្ងល់ព្រោះពេទ្យជីវកោមារភេកនេះគឺជាកំពូលពេទ្យសម័យព្រះតាជាបាលព្រះណាភិក្ខុទេវទត្តនឹងពមៀលដុំថ្មចំប្របាទព្រះអង្គបែកឈាមពេទ្យជីវកោមារភេកនឹងឯងជាបាលក៏ជាបាលព្រះសម្មាសម្ពុទ្ធព្រះអង្គកើតជំងឺទល់លាមកពេទ្យជីវកោមារភេកជាបាលប្រពន្ធរបស់សេដ្ឋីកិហបតីជឺក្បាល7ឆ្នាំពេទ្យជីវកោមារភេកនឹងព្យាបាលជាចាន់ដាប់បញ្ចោតឯនោះប្រពន្ធនឹងឈឺនោះឈឺជាបាលជាជាបាលជាទាំងអស់ទៅបានពេទ្យប្រកែពេទ្យអស់ចាដូចនេះឯងតែទោះបីយ៉ាងណាក៏ដោយប្រកែយ៉ាងណាក៏ដោយអស់ចាយ៉ាងណាក៏ដោយក្រោយពេលដែលជ្រះថ្លាក្នុងសាសនាហើយលំអោនចិត្តមករកព្រះសាសនានឹងសួរព្រះអង្គតើឧបាសកបាននៃដូចម្តេចអញ្ចឹងញោមឧបាសកញោមឧបាសិកាពាក្យថាឧបាសកឬឧបាសិកាអ្នកដែលនៅចិត្តជាមួយនឹងព្រះរតនត្រ័យញោមត្រៃប្រែមកតែ3រតនៈនឹងកែវអញ្ចឹងកែវវាមាន3កែវនេះគឺជាកំពូលលើកែវទាំងឡាយនៅក្នុងពិភពលោកហៅថាព្រះពុទ្ធរតនៈព្រះធម្មរតនិងព្រះសង្ឃរតនៅចិត្តណាអត់នៅឆ្ងាយទេញោមញោមណាដាក់ខ្លួនជាឧបាសកញោមណាដាក់ខ្លួនជាឧបាសិកាគឺនៅចិត្តព្រះរតនត្រ័យឮទេញោមហើយជាអ្នកដល់នៅសិលជាទីពឹងទីរលឹកសពសពពេលនៅជាមួយព្រះរតនត្រ័យជាទីពឹងនៅជាមួយនឹងសិលជាសារណៈជាទីពឹងនឹងសពពេលផងដែរពាក្យថានៅជាមួយនឹងប្រតនៈត្រៃនេះព្រោះណាស់អញ្ចឹងបានស្មាស្រឡាញ់ពាក្យព្រះរតនៈត្រៃនឹងបានដាក់វត្ថុឈ្មោះថាពលឺត្រៃរតនេះព្រោះណាស់ញោមញាតិញោមមានស្ដាប់ឮទេស្រុកនេះហ្នឹងពលឺត្រៃរតវត្ថុត្រៃរតនោះព្រោះណាស់ព្រោះសំដៅទៅលើព្រះពុទ្ធព្រះធម៌និងព្រះសង្ឃឧបាសកឧបាសិកាអ្នកដែលនៅចិត្តព្រះរតនៈត្រៃជាពិសេសមានសិលនៅជាមួយញោមតែព្រះអង្គសំដែងចឹងមានសិលសពសពកាលចឹងបានស្មាថាញោមជាម្ដាយញោមជាឪពុក
ង់ឲ្យកូនបានបនច្រើនសុំសិលទៅណាញោមណាថ្ងៃសុំសិលទៅកុំខ្លាចសិលកុំអៀនសិលខ្លះតែ5ហ្នឹងគេប្រមូល8អត់ទៅទេ8ខ្លាចណា8ខ្លាចមើលខ្លាចខ្លាខំហីញោម8ខ្លាចណា8ខ្លាចអីខ្លះខ្លាចឲ្យអត់បាយល្ងាចហ្នឹងខ្លាចណាឯងវាលេបឆ្នាំផងអីផងតើអត់បាយល្ងាចវងាប់ឯងអត់រស់ឯងអញ្ចឹងតែ5ហ្នឹងវិញទៅតែជាលោកហ្នឹងអត់ដែលលេបឆ្នាំងាប់ដែរទៅលោកញោមដូចតែគ្នាញោមប៉ុន្តែបើបានត្រឹម5ក៏ល្អដែរកុំឲ្យអត់សោះអត់សោះខ្មាស់គេណាញោមអត់សោះនៅឯខ្មាស់គេអាអត់មានសិលគេនិយាយយូរប្រមាណ65ទៅបាសិកានៅនៅផងនៅលោកស្រីឡើយហី65ឯនៅលោកស្រីទៀតទេញោមបើមលោកស្រីនៅអ្នកស្រីឡើយទេណែអត់ចង់របាសិកាតែតាមពិតនៃរបាសិកាហ្នឹងគឺនៃទលាយនៃរបាសក់គឺនៃទលាយហើយព្រោះស្ដាប់តែព្រោះស្ដាប់យើងមើលរបាសក់ឈ្មោះអនាថបិណ្ឌសម័យពុទ្ធកាលនឹងរបាសិកាឈ្មោះលោកយាយវិសាខាគាត់ទាំងពីរអ្នកនេះហ្នឹងបន់ឯណានៅក្រុងសាវត្ថីមិនដែលបាត់មុខគាត់ទេឲ្យតែគេធ្វើបន់រហូតដល់មមាញឹកមែនទែនទៅចាត់ចែងប្រគេនផាត់សង់អត់មានពេលទេលោកយាយវិសាខាគាត់ដាក់ទុកពេលវេលាហ្នឹងឲ្យចៅគាត់ឲ្យកូនគាត់អាណាថាបិណ្ឌហ្នឹងគាត់ទុកពេលវេលារៀបចំផាត់ប្រគេនប្រសង់ហ្នឹងឲ្យនាងសុមនីឬឲ្យនាងចលសុផាត់ទីឲ្យនាងមហាសុផាត់ទីអីចឹងទៅដើរតាបុណ្យគេចូលចិត្តរាប់រកបើបានបុណ្យណាអាណាថាបិណ្ឌទៅនោះគឺសបាយគេអូគាត់តកែណាគាត់អស្ចារណាបានគាត់នឹងមកមើលគំរូគាត់ជាឧបាសកល្អបុណ្យបើបានលោកយាយវិសាខានឹងទៅនោះគេសបាយចិត្តតែម្ចាស់បុណ្យគេព្រោះអីបានលោកយាយវិសាខានឹងអញ្ជើញមកជាគំរូធ្វើឲ្យឧបាសិកាទាំងឡាយឃើញជាគំរូគេអញ្ចឹងឯងគេសបាយចិត្តតែយើងសោះថ្ងៃមានខ្លះមកបុណ្យគេមុខកញ្ញើទេខ្ញុំជឿដែរញាតិអូនជឿដែរខ្លះមកបន់គេមុខកញ្ញើងាប់ហ่ะមកទៀតដែរចានអញដែរបាត់ទៀតដែរព្រោះបន់ថ្ងៃមុននោះម្នាក់នឹងយកចានហ្នឹងទៅដែរថ្ងៃនេះបើមិនបាត់ចានក៏ឆ្នាំងដែរចាំចាំមើលវិញមកហ่ะពេលខ្លះមកបន់គេភ័យអ្នកខ្លះទៅបន់គេអមែនទេញោមហើយបើមានបាសមានបោយនោះទៀតឲ្យតែឃើញមុខមកចំណាំមកហើយវិញពូលម៉ែដើរបែកទៀតដែរថ្ងៃនេះខោគេនឹងនាំមកអន្តរាយគេមកមិនរីករាយមកគេមិនសប្បាយយើងជាបាសកអបាសិកាមកដោយភាពញញឹមពេទ្យជីវកោមាតភែកនឹងគាត់សួរទៀតបើពិតព្រះអង្គចោះសិលនឹងយ៉ាងម៉េចទៅព្រះអង្គអបាសកដែលដល់នៅសិលជាទីពឹងនឹងសិលនឹងយើងគួរវាចាអីខ្លះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទ្រង់ត្រាស់ធម្មនាលជីវកោមាតភែកបុគ្គលដែលទទួលយកនៅសិល5វាចាបាណាតិបាតវាចាអតនីទានីវាចាកាមេវាចាមុសាវាចាសូរានឹង5នឹងឯងឈ្មោះតែជាអ្នកដល់នៅសិលជាទីពឹងទីរលឹកយ៉ាងណាមិញញាតិញោម
កាលណាយើងជាឧបាសកល្អជាឧបាសិកាល្អរមែងនៅជាមួយនឹងសិលដូចនេះឯងហើយយើងមើលកូនខ្លះគ្នាជាអតិជាតបុត្រនាំម៉ែនាំឪឲ្យរកវត្តរកបាម៉ែអាម៉ែទៅសិលម៉ែទៅវត្តទៅអីទៅចាំកូនអ្នកធនីកុំមកវល់ជាមួយកូននៅផ្ទះរឿងនេះរឿងកូនចង់ឲ្យម៉ែចង់ឲ្យឪនឹងទៅរកសិលរកអីគេមានខ្លះសบายចិត្តកូនឯងជាអតិកូនមានខ្លះពិបាកចិត្តស្ដីឲ្យគេទៅមកយ៉ាកូនអញផងមកបដៅអញរកវត្តនេះញោមម៉េចអញហេងណាកើតមុនឥឡូវនឹងមកប្រាប់អញស្គាល់វត្តប្រើអស់តម្លៃប្រើអញទៅវត្តនោះឲ្យទៅនៅវត្តគេនាំយើងស្រួលឯងទៅខឹងគេទៅវិញញោមកូនដែលនាំយើងឲ្យចេះសំសិលនាំយើងឲ្យចេះមានសទ្ធានាំយើងឲ្យចេះធ្វើទាននាំយើងឲ្យមានបញ្ញាគេហៅថាកូនអតិជាតបុត្រញោមវិសេសផុតស្គាល់សិលទាននាំម៉ែនាំឪទៅនៅពៀនឈានទៅរកកន្លែងសុខចេះលើសគេដរាបជឿបនបាបប្រែតនរកមិនលមោកត្រលមុខភ័យក្នុងភពវត្តសង្សារអាហ្នឹងហាអតិកូនណាញោមញោមអើយតើអាហ្នឹងហាអតិកូនណាចង់បានណាចង់បានអតិកូនហ្នឹងឯងហើយកុំគិតឲ្យក្មេងជាងឯងផងមកបដៅឲ្យកើតថ្ងៃនោះមិញឯងអ្នកបកើតសោះអត់ទេកើតថ្ងៃនោះមិញមែនប៉ុន្តែគេជាអតិគេជាអ្នកប្រសាកន្លងដោយលោកសំអញ្ចឹងអាត្មាអាយុប្រហែលចៅញោមឯងទៅ28 29ហ្នឹងប្រហែលចៅញោមតើតែវាមានសិលខ្ពស់ជាងញោមមែនទេញោមសិលសិក្ខាបទរហូតដល់ទៅ227សិក្ខាបទក្មេងជាងញោមចំណាស់ចៅញោមចុះលោកឯងឡើងគ្រែដាក់ម៉ាំងម៉ាំងរហូតគ្រប់កន្លែងហ្នឹងមកអត់មានធ្នោមតិចទេមកធ្វើម៉េចបើវាម៉ាំងចឹងឯងតើគេថាឲ្យតែតាញោមគេមានថាចំគេថាប្រហើតាមអ្នកដតីមកមុនលោកប៉ាឡោមកដូចមុនមកស្ដីឲ្យអត់ឲ្យមកទេសនាមកស្ដីឲ្យថាមិនមែនស្ដីទេទេតែអញ្ចឹងឯងញោមស្ដាប់រិតយកគេអញ្ចឹងដែរតែញោមអីតែអញ្ចឹងឯងនឹងធ្នោមមកម៉េចផ្អែមមកម៉េចទៅតែផ្អែមលែងចេញធោះធ្លាប់តែម៉ាំងម៉ាំងអញ្ចឹងវាស្រួលស្រួលត្រង់តែបើយើងដាក់អីម៉ាំងម៉ាំងអញ្ចឹងទៅវាដឹងទាំងអស់គ្នាកុំឲ្យគេទៅវិញផ្អែមអាខុសក៏ទៅផ្អែមអាត្រូវក៏ទៅផ្អែមផ្អែមទៅលហូមទាំងឡៃណាល្វីងជូចាត់អញ្ចឹងអើមានគ្រប់រសជាតិណាញោមណាណាអើមានគ្រប់រសជាតិក្មេងជាងញោមមែនប៉ុន្តែសិលខ្ពស់ជាងញោមមិនអញ្ចឹងណាញោមមកនឹងហើយជាភេទមួយដែលហៅថាឧត្តមភេទជាព្រះសង្ឃជាព្រះសង្ឃនឹងឧត្តមភេទហើយព្រះសម្មាសម្ពុទ្ធបានសម្ដែងព្រះភិក្ខុជាកូនបងភិក្ខុណីជាកូនបន្តបងឧបាសកជាកូនបន្តពៅឧបាសិកាជាកូនពៅយាយៗហ្នឹងកូនពៅកូនពៅបរិស័ទ4ពួកដល់រស័ទ4ពួកដូចការឈូកក្នុងជលឋានអញ្ចឹងឯងញោមមកខ្លះនៅបាតភពខ្លះនៅលៀនចេញពិភពខ្លះនៅពាក់កណ្ដាលទឹកខ្លះនៅប៉ំទឹកខ្លះទៀតរីកស្គូស្គីនោះអញ្ចឹងវាមានគ្រប់ប្រភេទខាងលោកសង្ឃអញ្ចឹងទៅគេរីកដល់ព្រះអាទិត្យអញ្ចឹងទៅគេរីគេស្គូគេស្គីជាដោយសារគេនៅជាតិព្រះជាងធគេរៀនបានច្រើនជាង
គេស្ដាប់ពុទ្ធវចនៈគេរៀនបានច្រើនជាងភិក្ខុនីឬសាមណេរនោះលោកនៅប៉ំទៅព្រោះអីព្រោះសាមណេរនឹងសិលទាបជាងណាដល់លោកបាសក់នៅពាក់កណ្ដាលលោកបាសិកានោះក្បែរផុកនោះញោមតែនេះមិនមែនអួតខ្លួនថាលោកសង្ឃគ្រាន់បើជាងទេអ្នកខ្លះលៀនប៉ំផុតមាត់ទឹករះនឹងរីកហើយប៉ុន្តែរីកបានតែពីព្រឹកល្ងាចជ្រុះអាលីងរយអាលីងញោមសិលខ្ពស់ខ្ពស់ប៉ុន្តែដល់ផ្លាត់សិលប្រែតឯនោះហើយបើប្រែតទៅយូរជាងអ្នកអត់ដួសទៅទៀតណាញោមណាអើអាហ្នឹងចឹងដែរតែដំបូងឡើយសិលល្អតែបើទៅរក់ទៅរក់ទៅជ្រៅជាងគេទៅទៀតញោមប៉ុន្តែបរិស័ទ4ចម្ពោះនេះពិខុសាមណេរឧបាសកឧបាសិកានេះគឺសិលតាមលំដាប់គោរពតាមលំដាប់បើគិតទៅឧបាសិកាកូនពៅញោមកូនពៅគេចឹងបានមិនសូវចេះធោអាអីគេអាងកូនពៅឪស្រឡាញ់ពេកមិនស្រួលតើស្រឡាញ់ពេកខូចពៅអស់ចាំទេញោមចាំលោកទេថាម៉េចភ្លេចអលីញ៉ាយសួរតាអាចារ្យទៅនៅពឹងកូនបន្តពៅទៀតសួរអាចារ្យទៅគេលោកគេចាំខ្ញុំកណាលែងចាំហើយឃើញទេញោមអាងអីអាងកូនពៅពៅនេះពៅអស់ថ្មីអលីញ៉ាយបើចឹងប៉ុន្តែក្នុងសេចក្តីនេះតាជាឧបាសកឧបាសិកាប្រសើរនៅជាមួយនឹងសិលដ៏ប្រសើរនៅជាមួយនឹងព្រះរតនត្រ័យដ៏ប្រសើរមានអីរតនត្រ័យអីក្រៃលែងជាងពុទ្ធរតនធម្មរតនសង្ឃរតនអត់មានទេមែនទេញោមហ្នឹងព្រះពុទ្ធដូចព្រះអាទិត្យឧត្តមពិតជាងពួកជនកំចាត់នៅមោហន្ហើយចេញចាក់សពកិលេសត្រង់ឋិតនៅលើភ្នំដោដំមគ្គវិសេសដាស់សត្វជាប់កិលេសឲ្យភ្លឺចេះក្នុងលោកាស្វខាតធនណាភពផងផ្លាគ្មានសៅម៉ងជាធរដែលអ្នកផងឃើញច្បាស់ពិតតែខ្លួនឯងធ្វើនៅសន្តិភាពធូរភាពដែលចែងចែងគួរបូជាយ៉ាងស្ដាយឲ្យនិព្វានឲ្យសុខារីព្រះអរិយសង្ឃជាបុត្រអង្គព្រះសម្ពុទ្ធលោកស្អាតបរិសុទ្ធងាយចិញ្ចឹមរៀងរាល់ផ្ទះចិញ្ចឹមដោយអាត្មាកិលេសាលះស្រឡះសង្គ្រាមក៏លោកលះជ្រះស្រឡះបានផ្សេងផ្សានជាអ្នកស្ដាប់ប្រវត្តិព្រះលោកនាថត្រង់ទូលមានជាសាវកកល្យាណស្រែបុនទៀននៃជនីជនីនោះគឺស្រែបុនទៀនរបស់ញាតិញោមទាំងអស់គ្នាប្រសងនឹងឯងដែលយើងមានប្រាថ្នាត្រៃយទីពឹងល្អប៉ុណ្ណាទៅមែនទេញោមល្អប៉ុណ្ណាទៅល្អនោះល្អឯងបុគ្គលដែលមានជីវិតរស់នៅហើយមិនមែនយើងយកទ្រព្យសម្បត្តិទាំងអស់យកទៅតាមបានទេមិនមែនយកមាសប្រាក់ទាំងអស់យកទៅតាមបានទេទ្រព្យសម្បត្តិនេះមិនមែនឲ្យញោមលះចោលទាំងអស់ទេតែកុំឲ្យស្រឡាញ់រហូតដល់ភ្លេចតាអញមានទ្រព្យអញមានកូនអញកូនអញឯកឧត្តមកូនអញអុកញ៉ាកូនយីឯងអន់ណាព្រមអុកញ៉ាញ់កូនអញអុកញ៉ានោះកុំយកមកប្រកាន់ចឹងដូចអនន្តសទ្ធិប្រកាន់ចឹងឯងតើប្រកាន់នោះមូលសរីកូនខ្ញុំទ្រព្យសម្បត្តិបាល់ម៉ានអញមានហៅកូនមកទូលមានកូនឯងបើមិនចូលអីទាំងអស់សុំកុំឲ្យវិនិច្ឆ័យណាឲ្យបានចូលរហូតណាទីបំផុតបានទ្រព្យច្រើនអនន្តសទ្ធិកប់5កន្លែងកប់ទុកកប់នេះមកកន្លែងនោះមកកន្លែងទីបំផុតមានតែឈ្នះអីឬងាប់មកដល់ញោមទីបំផុតអស់អាយុទៅទៅកើតជាមួយនឹងអ្នកកំសត់ទូរគត់នៅស្រុកមួយមិនឆ្ងាយពីក្រុងសាវត្ថីប្រមាណមានគ្នា1000គ្រួសារមុខរបររស៊ីពីរមុខរបរទី1ដើរធ្វើខ្ញុំគេទី2សំទានតាពីរនេះស្រុកហ្នឹងអត់មានណាតកែទេញោមពីរហ្នឹងឯងស្រុកដែលគាត់ទៅកើតហ្នឹង
កើតមកក្រឹមតែថ្ងៃទៅចាប់កំណើតអ្នកសុំទានបានមកនៅស្រុកនោះសុំអត់បានទាំងអស់ចង្រៃដល់គេទៀតញោមថ្ងៃកើតគេដើរស៊ីឈ្នួលនរណាដើរសុំទានរណាក៏អត់បាននេះវាចង្រៃអញ្ចឹងណាញោមទីបំផុតត្រូវម្ដាយយកកូននឹងយកទៅបោះចោលកូនឯងដើរទៅដើរចំត្រង់ផ្លូវទៅក្រុងសាវត្ថីទៅគេចាក់បាយចាក់អាហារអីចោលហើយម៉ែមានអីចំទេយកកូនឯងទៅតាមចង្រៃសុំគេមិនដែលបានទេស្អីក៏អត់ដែរឥឡូវលែងហើយលែងឲ្យនៅតាណាទៅដេញទៅមុខអាក្រក់នោះអាក្រក់ដើរទៅដើរមកដល់កន្លែងផ្ទះខ្លួនឯងកាលពីជាតិមុនញោមតើដល់ផ្ទះខ្លួនឯងកាលពីជាតិមុននឹកឃើញហីដើរទៅរស់សុំឯណាអញសទ្ធីសងសទ្ធីអញសទ្ធីមីអញ5កឡកូនអញមូលសរីហេះលែងទៅសុំចូលទៅលេងផ្ទះសិនចូលទៅភូមិមកគ្រឹះខ្លួនឯងចូលទៅអាខ្លងទ្វារទី1មិនអីខ្លងទ្វារទី2មិនអីខ្លងទ្វារទី3អត់អីចូលដល់ទី4ចៅព្រោះចៅកូនរបស់មូលសរីពងរត់លេងរត់ទៅរត់មករត់ទៅរត់មកឃើញតាទៅមុខខុសវិតាមុននោះយំដំងវាខ្លាចតាវាណាញោមចុះមុខវាអាក្រក់មកជាទៀតទៅហើយមូលសរីគេឃើញកូនយំសួររឿងអីសួរអ្នកបំរើសួរអ្នកយាមសួរអីថាមកពីក្មេងណាមកពីណាមុខអាក្រក់ខុសពីមនុស្សធម្មតាចាប់ចាប់វាយវាយចឹងវាយអូចឹងចៃក្រាបទៀតគេវាយផងគេតតផងអូយកទៅដាក់មុខនេះមុខផ្ទះកន្លែងកំណត់សម្រាមមកខ្ញុំអាហ្នឹងឯងឪផងឪជាតិមុនណាខ្ញុំយល់មើលឪជាតិមុនហើយត្រូវជាតាជាតិមុនចុះម៉េចមិនកូននឹងព្រមជួយឥឡូវជួយអីបានចាំជាតិប៉ុន្តែគេជួយអីបានព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តបណ្ឌបាទមានព្រះអានន្ទជាបច្ឆាសមណៈមកដល់ត្រង់កំណោសម្រាមនឹងព្រះអង្គទ្រង់ត្រាស់ញញឹមព្រះអង្គញញឹមអានន្ទសួររបស់ពិតព្រះអង្គហេតុអីបានទ្រង់ញញឹមមនាលអានន្ទអ្នកឯងឃើញកុមារនៅលើកំណោសម្រាមនោះទេបើពិតព្រះអង្គខ្ញុំព្រះអង្គឃើញហ្នឹងហើយអានន្ទសទ្ធិកាលពីជាតិមុនអត់បានធ្វើទានមិនបានធ្វើសិលបុណ្យកុសលអីមិនបានធ្វើសន្សំតែទ្រព្យហើយមានកូនជាសទ្ធីទីបំផុតមកបានម៉ាក់នឹងឯងឥឡូវទៅហៅមូលសរីមកដើម្បីបញ្ជាក់ឲ្យមូលសរីនឹងដឹងថានេះជាឪពុករបស់ខ្លួនព្រះអានន្ទទៅហៅមកមូលសរីក៏មកដល់ទីនឹងព្រះអង្គទ្រង់ត្រាស់អត់ជឿព្រះទៀតញោមតែមិនជឿបិតាខ្ញុំអីខ្ញុំព្រះអង្គអីមកមុខអញ្ចេះក្មេងអញ្ចេះអត់ជឿទេបិតាខ្ញុំព្រះអង្គស្លាប់តនោះឋានសួគ៌បាត់ហើយអត់មានមកនៅនេះទេតែបានព្រះអង្គទ្រង់ត្រាស់ទៅក្មេងហ្នឹងថាឥឡូវអ្នកឯងមានអីចំណាំជាផោះតាងឲ្យកូនដឹងថានឹងជាអ្នកឯងទេបើពេតព្រះអង្គខ្ញុំព្រះអង្គមានកប់កំដប់5កន្លែងទៅកោះខ្ញុំកោះ5កន្លែងកោះមកកន្លែងឲ្យកោះមកកន្លែងឲ្យគេយកមែនគេយកត្រាប់នឹងមែនប៉ុន្តែគេអត់ទទួលស្គាល់ថាជាឪព្រោះអីព្រោះអត់ដូចឪគេកាលមុនឲ្យដៃមកពេលដេញចេញទៅវិញទៅនៅណាទៅទៅញោមចឹងឯងដែលកាលមុនសម្គាល់តែទ្រព្យរបស់អញមានអត់ខ្ចីធ្វើទានទេកូនអញមានអត់ខ្ចីធ្វើទានទេអាងកូនកូនអីកូនអុកញ៉ាកូនអីកូនអាចឧត្តមកូនអីកូនថាកែកូនអីកូនអ្នកមានទីបំផុតតែកូនអ្នកមានកូនអុកញ៉ាកូនអាចឧត្តមដោយមូលសរីកូនយសថៃជួយឪបានណាជួយឪបានណាជួយមិនបានជួយមិនបានណាគេដេញចោលទៀតយើងគិតមើលញោមចឹងញោមប្រយ័ត្នខ្លួនដែរណាខ្លាចក្រៃលោយ៉ាងម៉េចយ៉ាងម៉ាអីទៅកើតឆ្មានៅផ្ទះគេវ៉ឲ្យយើងញោម
ស្រឡាញ់គេពេកវត្តលែងទៅស្រឡាញ់គេពេកធ្វើបន់ធ្វើទៀនអីអត់ស្ដាយរហូតអត់ធ្វើទេទីបំផុតអាជីវៈនៃចិត្តចិត្តស្លាប់ហ្នឹងអត់ចង់តែណាចង់កូនទៅកើតជីងចក់នៅផ្ទះហ្នឹងគេចាយធំធំជក់មាត់រហូតអស់ទៀតហើយអញគេផឹកគេស៊ីជក់មាត់ទៀតអស់ទៀតហើយតែឃើញជីងចក់ជក់មាត់ទេហ្នឹងសិតតអ្នកស្ដាយបានទៅកើតជីងចក់ហ្នឹងឯងជក់រហូតអាគេងូតទឹកក្នុងបន្ទប់ទឹកក៏ទៅជក់មាត់ញោមអាគេចាយអីវីអីនឹងនៅផ្ទះជួមកប្រយ័ត្នទៅអាហ្នឹងបើខ្លួនណាគេទេញោមដូចមូលសរីអត់នឹកស្មានទៅពុកខ្លួនឯងទៅកើតអញ្ចឹងទេអានោះសទ្ធិក៏មិននឹកស្មានដល់ខ្លួនឯងមកកើតអញ្ចឹងដែរតែអីបានទៅកើតអញ្ចឹងវាអត់មានបន់មិនបន្តិចសោះណាញោមណាញោមណោះអត់មានបន់មិនបន្តិចសោះបានទៅជាអញ្ចឹងអញ្ចឹងបានអាត្មាបញ្ជាក់ប្រាប់ញាតញោមពេទ្យជីវកោមាតភ័ក្រនេះបានសួរព្រះអង្គដូច្នេះហើយនៅមានសំណួរបន្តទៅទៀតណាប៉ុន្តែយុគវាជ្រៅទៅហើយអាត្មាក៏វាស្អកកឡើង2 3គ្រែទៅហើយគិតសន្មតថាស្លេះប៉ុណ្ណឹងសិនចុះញោមចាំស្ដាប់តាមរិទ្ធយោទៀតចុះសូមអនុមោទនីអនុមោទនីតែនឹងចុះការសំដែងធម៌ទេសនាអាត្មាក្នុងដំណើរសាច់រឿងរបស់ឧបាសកមួយរូបឈ្មោះជីវកកាមារភ័ក្រជាឧបាសកទី9ក្នុងសាសនាមានចំណុចលើសលោះខ្វះខាតយ៉ាងណាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់មេត្តាខន្តីភ័យទោសដោយក្តីអនុគ្រោះមិននឹងបញ្ចប់សូមលើកនៅកុសលបានមែនតកេនគុណចាស់ជូនញាតិញោមទាំងអស់គ្នាក៏សូមបានចំណែកនៃបុណ្យកុសលទីបំផុតនៃជាតិរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេលអ្នកសមត្តាធរទេសនាសម្ដែងក្នុងប្រវត្តិឧបាសកជីវកកោមារភ័ក្រសន្មតថាស្លេះប៉ុណ្ណេះសិនអេវាំងសុតន្តសង្ឃសុនិពុណังយដ្ឋកាមនិបាតិណังចិត្តੰរក្ខេថមេធាវីចិត្តੰកតੰសុខាវហੰអ្នកមានប្រាជ្ញាគួររសាចិត្តដែលឃើញបានដោយកំររក្រៃពេកដែលល្អិតពេកណាស់មានប្រក្តីធ្លាក់ចុះទៅតាមសេចក្តីប្រាថ្នាក្នុងអារម្មណ៍ណាមួយព្រោះថាចិត្តដែលគេរសាបានហើយរមែងនាំសេចក្តីសុខមកឲ្យអជារង្គវតយ៉ាងកាយយោបតវងអតិសេសតិឈុតធោអបេតវិញ្ញាណោនិរដ្ឋังវកលង្កៈរង្គអណោមិននៅយូរប្រមាណទេតាកាយនេះតែមានវិញ្ញាណទៅប្រាស់ហើយគេនឹងយកទៅបោះចោលមុខជានឹងដេកស្ដោកស្ដឹងនៅលើផែនដីដូចជាអង្កត់អស់រកប្រយោជន៍គ្មានឡើយអភតរេថកល្យាណេបបាចិត្តੰនិវេរយេទាំងថាងហេការតោបញ្ញังបបស្មងរមតីមនោបុគ្គលគួរប្រញាប់ប្រញាល់ធ្វើនៅអំពើល្អគួរខាត់ចិត្តចាក់បាបព្រោះថាកាលបើបុគ្គលធ្វើបន់យឺតយូរចិត្តរមែងត្រេកអរក្នុងបាបបញ្ញញ្ញជេពរិសោកយិរាកយិរាទេណੰបណបណੰតមហិឆន្ទាំងកយិរាថសុខោបញ្ញសអុជយោបើបរោះធ្វើបន់គួរធ្វើបន់នោះឲ្យរឿយរឿយគួរធ្វើសេចក្តីពេញចិត្តក្នុងបន់នោះព្រោះថាការសន្សំបន់តែងនាំមកនៅសេចក្តីសុខវានៃជោវៈប្រយ៉ាងមគ្គអបសតថោមហធនោវិសាំងជីវិតកាមវៈបបានិបរិវច្ចយេបុគ្គលគួរជៀសវាងបាបទាំងឡាយឲ្យដូចពួកពាណិជ្ជ
ដែលមានទ្រព្យច្រើនតែមានគ្នាតិចជៀសវាងផ្លូវដែលគួរឲ្យខ្លាចឬដោយបរោះដែលប្រាថ្នានឹងរស់នៅជៀសវាងឋានពឹសដូច្នោះដែរសັບពេតសន្តិតន្តិស័កសັບពេភយន្តិមជ្ឈណោអត្តានាងឧបមង្កតវាអ្នកនយៈអ្នកឃាតយេសត្វទាំងឡាយគ្រប់ប្រានតែងតក់ស្លុតនឹងអញ្ញាសត្វទាំងឡាយតែងខ្លាចចំពោះសេចក្តីស្លាប់គ្រប់គ្រប់រូបបុគ្គលគួរធ្វើខ្លួននៅជាឧបមាហើយមិនគួរប្រហារដោយខ្លួនឯងឬមិនគួរនឹងប្រើអ្នកដតីឲ្យប្រហារឡើយសັບពេតសន្តិតន្តិស័កសັບពេសាំងជីវិតាំងពេយ៉ាងអត្តានាងឧបមង្កតវាអ្នកនយៈអ្នកឃាតយេសត្វទាំងឡាយគ្រប់ប្រានតែងតក់ស្លុតនឹងអញ្ញាព្រោះថាជីវិតជាទីស្រឡាញ់របស់សត្វទាំងពួងបុគ្គលគួរធ្វើខ្លួនឯងឲ្យជាឧបមាព្រោះថាជីវិតជាទីស្រឡាញ់របស់សត្វទាំងពួងបុគ្គលគួរធ្វើខ្លួនឯងឲ្យជាឧបមាហើយមិនប្រហារដោយខ្លួនឯងនិងមិនប្រើអ្នកដតីឲ្យប្រហារឡើយបរិជានមិត្តទាំងរូបੰងរោគៈនិតទាំងប្រភង្គគុណੰងភជតិពោតិសន្តិហោមរណន្តੰហិជីវិតੰងរូបនេះក្រំគ្រីអស់ហើយជាទីសំណាក់នៃរោគជារបស់ពុកផុយកាយរបស់ខ្លួនជារបស់ស្អុយនិងបែកធ្លាយទៅវិញព្រោះថាជីវិតមានសេចក្តីស្លាប់នៅទីបំផុតអនេកជាតិសង្សារੰងសន្ធាវិសੰងអនុបសੰងកិហការੰងកវេសន្តោទុក្ខាជាតិបុណបុណੰងកិហការកតតថោសិបុណកេហੰងអ្នកកាហសិសាពីតេផាសូកាភគ្គាកិហកោដੰងវិសੰកតੰងវិសੰខារកតੰងចិត្តੰងតណ្ហាណੰងកយមជ្ឈគាកាលតថាគតកំពុងតែស្វះស្វែងរកជាងផ្ទះគឺតណ្ហាអ្នកធ្វើផ្ទះគឺអត្តភាពមិនទាន់បានជួបប្រទះនៅឡើយតថាគតក៏នឹងអន្តរទៅកាន់វដ្តសង្សារមានជាតិដ៏ច្រើនសេចក្តីកើតជាតិຕົករឿយរឿយណែជាងផ្ទះអ្នកធ្វើផ្ទះគឺអត្តភាពតថាគតឃើញហើយអ្នកនឹងធ្វើផ្ទះរបស់តថាគតទៀតមិនបានឡើយបង្កង់គឺកិលេសរបស់អ្នកទាំងអស់តថាគតកាច់បំបាក់អស់ហើយដំបូលផ្ទះគឺអវិជ្ជាតថាគតកំចាត់ចោលហើយចិត្តរបស់តថាគតដល់ព្រះនិព្វានដែលប្រះចាក់សង្ខារហើយតថាគតបានដល់ធរជាគ្រឿងខ្សៃតណ្ហាទាំងឡាយហើយអត្តហេអត្តណោនេថោកោហេនេថោបរោសយាអត្តណហេសុតន្តេនេនេថាំងលភតិទុលភាំងខ្លួននឹងឯងជាទីពឹងរបស់ខ្លួនអ្នកដតីជាទីពឹងរបស់ខ្លួនដូចម្តេចបានព្រោះបុគ្គលមានខ្លួនវឹកហាត់ល្អហើយរមែងជាទីពឹងដែលគេរកបានដោយកម្រក្នុងលោកអត្តណវៈកតੰបពੰងអត្តណាសង្កលិសតិអត្តណាអកតੰបពੰងអត្តណាវៈវិសេសតិសទ្ធិអសទ្ធិបច្ចត្តੰនិញោអញ្ញងវិសោធយេអ្នកធ្វើបាបដោយខ្លួនឯងរមែងសៅម៉ងដោយខ្លួនឯងអ្នកមិនធ្វើបាបដោយខ្លួនឯងរមែងបរិសុទ្ធស្អាតខ្លួនឯងសេចក្តីបរិសុទ្ធនិងសេចក្តីមិនបរិសុទ្ធចំពោះខ្លួនឯងអ្នកដតីនឹងធ្វើអ្នកដតីឲ្យបរិសុទ្ធពុំបានឡើយហើយនឹងធម្មងនសេវយៈបមាទេអ្នកអ្នកសង្វសេមច្ឆាតថឹងនសេវយៈអ្នកសយាលោកវត្តណោបុគ្គលមិនគួរសេពគប់ធោះថោកទៀបមិនគួរនៅដោយសេចក្តីប្រមាទមិនគួរសេពមច្ឆាតតិមិនគួរជាមនុស្សចង្អៀតលោកឡើយធម្មង្ជរេសុចរតੰងអ្នកតੰងទចរតੰងជរេធម្មចារីសុខੰសេតិអស្មੰងលោកេប្រមហិច្ចៈបុគ្គលគួរប្រព្រឹត្តធម៌ឲ្យសុចរិត
មិនគួរប្រព្រឹត្តធម៌នោះឲ្យទុច្ចរិតឡើយបុគ្គលអ្នកប្រព្រឹត្តធម៌ជាប្រក្រតីរមែងដេកជាសុខទាំងក្នុងលោកនេះផងទាំងក្នុងលោកខាងមុខផងអន្ធភូតតោអយ៉ាងលោកកោតនុកេថាវិបស្សតិសកលណោជាលមត្តវៈអបោសគាយកេចតិលោកយៈមហាជននេះងងឹតណាស់ដូចជាមនុស្សខ្វាក់នៅក្នុងលោកនេះមានមនុស្សតិចអ្នកណាស់ដែលបានដឹងច្បាស់នៅបញ្ញខន្ធតាមពិតតិចអ្នកណាស់ដែលទៅកាន់ស្ថានសួគ៌ដោយបាក់សីដែលជាប់សំណាញ់របស់ព្រានហើយតិចណាស់ដែលអាចនឹងរួចពីសំណាញ់បានអ្នកវេកតរិយាទេវលោកកាំងវជន្តិពាលីហវេណបសាំងសន្តិទានណងធីរោចៈទានណងអនុមោទមានណោតេនេវៈសោហន្តិសុខៃប្រដ្ឋបុគ្គលកំណាញ់ស្វាត់ស្វាញមិនបានទៅកាន់ទេវលោកឡើយជនពាលទាំងឡាយមិនសរសើរចំពោះការឲ្យទានទេចំណែកអ្នកប្រាជ្ញតែងអនុមោទនាទានព្រោះហេតុនោះលោករមែងបានសុខក្នុងលោកខាងមុខសុខោពុទ្ធានមោបតោសុខាសទ្ធមទេសនាសុខាសង្ខះសសមគិសមគិណង្គតបោសុខោការកើតឡើងនៃព្រះពុទ្ធទាំងឡាយនាំមកនៅសេចក្តីសុខការសំដែងនៅព្រះសទ្ធមនាំមកនៅសេចក្តីសុខសេចក្តីព្រមព្រៀងគ្នានៃសង្ឃឬពួកក្រុមនាំមកនៅសេចក្តីសុខសេចក្តីព្យាយាមដុតកិលេសនៃអ្នកព្រមព្រៀងគ្នាទាំងនោះនាំមកនៅសេចក្តីសុខចិត្តយ៉ាងវេរាំងបសវតិទុក្ខังសេតិបរាជិតោឧបសន្តោសុខังសេតិហត្វាជយៈបរាជិយังអ្នកឈ្នះតែងជួបប្រទះនៅពីអ្នកចាញ់រមែងដេកជាតុកចំណែកបកគលដែលស្ងប់រងប់លះបង់នៅការឈ្នះចាញ់ចេញហើយរមែងនៅជាសុខចិខិច្ឆាបរមារោគាសង្ខារាបរមាទុក្ខាអេតញ្ញត្វាយថាភូតังនពៀនังបរមังសុខังការស្រេកឃ្លានគឺជារោគយ៉ាងក្រៃលែងសង្ខារទាំងឡាយជាទុក្ខយ៉ាងក្រៃលែងអ្នកប្រាជ្ញដឹងច្បាស់នៅសក្តីនោះតាមពិតហើយរមែងធ្វើឲ្យជាច្បាស់នៅព្រះនិព្វានព្រោះព្រះនិព្វានជាសុខយ៉ាងក្រៃលែងអរុក្ខៈបរមាលិភាសន្តតិបរមង្គធនង្គវិសាសៈបរមាញាតិនិព្វានណង្គបរមង្គសុខังលៀបទាំងឡាយមានការមិនមានរោគជាយ៉ាងក្រៃលែងទ្របមានសក្តីសន្តោសជាយ៉ាងក្រៃលែងញាតមានសេចក្តីស្និទ្ធស្នាលជាយ៉ាងក្រៃលែងព្រះនិព្វានគឺជាសុខយ៉ាងក្រៃលែងអាជីវ័នចិត្តចិត្តស្លាប់ហ្នឹងអត់ចង់តាណាចោលកូនទៅកើតជីងចក់នៅផ្ទះហ្នឹងគេចាយធំធំជក់មាត់ហូតអស់ទៀតហើយអញគេផឹកគេស៊ីជក់មាត់ទៀតអស់ទៀតហើយតែឃើញជីងចក់ជក់មាត់ទេហ្នឹងសិតតែអ្នកស្ដាយបានទៅកើតជីងចក់ហ្នឹងឯងជក់រហូតអាគេងូទឹកក្នុងបន្ទប់ទឹកក៏ទៅជួបមាត់ញោមអាគេចាយអីវីអីនៅផ្ទះជួបមាត់ប្រយ័ត្នទៅអាហ្នឹងបើខ្លួនណាស់គេដែរញោមដូចមូលសរីអត់នឹកស្មានទៅឪពុកខ្លួនឯងទៅកើតអញ្ចឹងទេអានោះនៅសតិក៏មិននឹកស្មានដល់ខ្លួនឯងមកកើតអញ្ចឹងដែរតែអីបានទៅកើតអញ្ចឹងវាអត់មានបន់មិនតិចសោះណាញោមណាញោមណោះអត់មានបន់មិនតិចសោះបានទៅជាអញ្ចឹងអញ្ចឹងបានថ្មាបច្ចៈប្រាប់ញាតញោមពេទ្យជីវៈកោមាតភិជ្ជនេះបានសួរព្រះអង្គដូច្នេះហើយនៅមានសំណួរបន្តទៅទៀតណាប៉ុន្តែយុគវាជ្រៅទៅហើយអាត្មាក៏វាស្អកកឡើង2 3គ្រែទៅហើយគិតសន្មតថាស្លេះប៉ុណ្ណឹងសិនចុះខ្ញុំចាំស្ដាប់តាមរិទ្ធយោទៀតចុះសូមអនុមោទនាអ
នមោទនាតនឹងចោះក៏ការសម្ដែងធម៌ទេសនាអាត្មាក្នុងដំណើរសាច់រឿងរបស់ឧបាសកមរូបឈ្មោះជីវកោមារភៈជាឧបាសកទី9ក្នុងសាសនាមានចំណុចលើសលោះខ្វះខាតយ៉ាងណាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់មេត្តាខន្តីភ័យទោសដោយក្តីអនុគ្រោះមុននឹងបញ្ចប់សូមលើកនៅកុសលបានមានតកេនគុណចាស់ជូនញាតិញោមទាំងអស់គ្នាក៏សូមបានចំណែកនៃបុណ្យកុសលទីបំផុតនៃជាតិរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេលអ្នកសមត្តាធរទេសនាសម្ដែងក្នុងប្រវត្តិឧបាសកជីវកោមារភ័យសន្តមត់ថាស្លេះប៉ុណ្ណេះសិនអេវាំងសុតន្តសង្ឃសនិពុណੰយដ្ឋកាមនិបាតិណੰចិត្តੰរក្ខេថៈមេធាវីចិត្តੰកតੰសុខាវហੰអ្នកមានប្រាជ្ញាគួររសាចិត្តដែលឃើញបានដោយកំរក្រៃពេកដែលល្អិតពេកណាស់មានប្រក្រតីធ្លាក់ចុះទៅតាមសេចក្តីប្រាថ្នាក្នុងអារម្មណ៍ណាមួយព្រោះថាចិត្តដែលគេរសាបានហើយរមែងនាំសេចក្តីសុខមកឲ្យអជារង្គវតយ៉ាងកាយោបថវឹងអតិសេសតិឈុតធោអពេតវិញ្ញាណោនិរដ្ឋង្គវកលង្គរង្គអោណោមិននៅយូរប្រមាណទេតាកាយនេះតែមានវិញ្ញាណទៅប្រះហើយគេនឹងយកទៅបោះចោលមុខជានឹងដេកស្ដុកស្ដឹងនៅលើផែនដីដូចជាអង្កត់អស់រកប្រយោជន៍គ្មានឡើយអភតរេថកល្យាណេបបាចិត្តੰនិវេរយេទានធាងហេការតោបញ្ញੰបបស្មងរមតិមនោបុគ្គលគួរប្រញាប់ប្រញាល់ធ្វើនៅអំពើល្អគួរខត់ចិត្តចាក់បាបព្រោះថាកាលបើបុគ្គលធ្វើបុណ្យយឺតយូរចិត្តរមែងត្រេកអរក្នុងបាបបញ្ញញ្ជេពរិសោកយិរាកយិរាថេណੰបុណបណੰតំហិឆន្ទាំងកយិរាថសខោបញ្ញសអុជយោបើបរោះធ្វើបុណ្យគួរធ្វើបុណ្យនោះឲ្យរឿយរឿយគួរធ្វើសេចក្តីពេញចិត្តក្នុងបុណ្យនោះព្រោះថាការសន្សំបុណ្យតែងនាំមកនៅសេចក្តីសុខវានៃចោវៈប្រយ៉ាងមគ្គអបស័តថោមហតនោវិសាំងជីវិតកាមោវៈបបានិបរិវច្ចយេបកុលគួរជៀសវាងបាបទាំងឡាយឲ្យដូចពួកពិនិចដែលមានទ្រព្យច្រើនតែមានគ្នាតិចជៀសវាងផ្លូវដែលគួរឲ្យខ្លាចឬដោយបរោះដែលប្រាថ្នានឹងរស់នៅជៀសវាងឋានពឹសដូច្នោះដែរសัพពេតសន្តិតន្ទស័កសัพពេភយន្តិមជ្ឈណោអត្តានังឧបមង្កត្វានិហនិយៈអ្នកឃេតតយេសត្វទាំងឡាយគ្រប់ប្រានតែងតក់ស្លុតនឹងអញ្ញាសត្វទាំងឡាយតែងខ្លាចចំពោះសេចក្តីស្លាប់គ្រប់រូបបុគ្គលគួរធ្វើខ្លួននឹងជាឧបមាហើយមិនគួរប្រហារដោយខ្លួនឯងឬមិនគួរនឹងប្រើអ្នកដតីឲ្យប្រហារឡើយសัพពេតសន្តិតន្ទស័កសัพពេសង្ជីវិតੰបិយੰអត្តានังឧបមង្កត្វាអ្នកនយៈអ្នកឃេតតយេសត្វទាំងឡាយគ្រប់ប្រានតែងតក់ស្លុតនឹងអញ្ញាព្រោះថាជីវិតជាទីស្រឡាញ់របស់សត្វទាំងពួងបុគ្គលគួរធ្វើខ្លួនឯងឲ្យជាឧបមាព្រោះថាជីវិតជាទីស្រឡាញ់របស់សត្វទាំងពួងបុគ្គលគួរធ្វើខ្លួនឯងឲ្យជាឧបមាហើយមិនប្រហារដល់ខ្លួនឯងនិងមិនប្រើអ្នកដតីឲ្យប្រហារឡើយបរិជានមិត្តទាំងរូបੰរោគៈនិតទាំងប្រភង្គគុណੰភជតិពោតិសន្តិហោមរណន្តੰហិជីវិតੰ
រូបនេះក្រំគ្រាអស់ហើយជាទីសំណាក់នៃរោគជារបស់ពុកផុយកាយរបស់ខ្លួនជារបស់ស្អុយនឹងបែកធ្លាយទៅវិញព្រោះថាជីវិតមានសេចក្តីស្លាប់នៅទីបំផុតអនេកជាតិតិសង្សារំសន្ធាវិសង្អនុបសង្ឃកហការំកវេសន្តោទុក្ខាជាតិបុណបុណង្កហការកតតថោសិបុណកេហង្អ្នកកហសិសពាទេផាសុកាភគ្គាកហកោដង្វិសង្កតង្វិសង្ខារកតង្ចិត្តង្តណ្ហានង្ខយមជ្ឈគាកាលតថាគតកំពុងតែស្វះស្វែងរកជាងផ្ទះគឺតណ្ហាអ្នកធ្វើផ្ទះគឺអត្តភាពមិនទាន់បានជួបប្រទះនៅឡើយតថាគតក៏នឹងអន្តរទៅកាន់វដ្តសង្សារមានជាតិដ៏ច្រើនសេចក្តីកើតជាតុករឿយរឿយណែជាងផ្ទះអ្នកធ្វើផ្ទះគឺអត្តភាពតថាគតឃើញហើយអ្នកនឹងធ្វើផ្ទះរបស់តថាគតទៀតមិនបានឡើយបង្កង់គឺកិលេសរបស់អ្នកទាំងអស់តថាគតកាច់បំបាក់អស់ហើយដំបូលផ្ទះគឺអវិជ្ជាតថាគតកំចាត់ចោលហើយចិត្តរបស់តថាគតដល់ព្រះនិព្វានដែលប្រះចាក់សង្ខារហើយតថាគតបានដល់ធរជាគ្រឿងខ្សៃតណ្ហាទាំងឡាយហើយអត្តហេអត្តណោនេថោកោហេនេថោបរោសយាអត្តណាហេសុតន្តេនៈនេថងលភតិតុលភង្គខ្លួននឹងឯងជាទីពឹងរបស់ខ្លួនអ្នកដតីជាទីពឹងរបស់ខ្លួនដូចម្តេចបានព្រោះបុគ្គលមានខ្លួនវឹកហាត់ល្អហើយរមែងជាទីពឹងដែលគេរកបានដោយកម្រក្នុងលោកអត្តណាវៈកតាំងបពាំងអត្តណាសង្កលិសតិអត្តណាអកតាំងបពាំងអត្តណាវៈវិសេចតិសទ្ធិអសទ្ធិបច្ចត្តាំងនិញ្ញោអញ្ញងវិសោធយេអ្នកធ្វើបាបដោយខ្លួនឯងរមែងសៅម៉ងដោយខ្លួនឯងអ្នកមិនធ្វើបាបដោយខ្លួនឯងរមែងបរិសុទ្ធស្អាតខ្លួនឯងសេចក្តីបរិសុទ្ធនិងសេចក្តីមិនបរិសុទ្ធចំពោះខ្លួនឯងអ្នកដតីនឹងធ្វើអ្នកដតីឲ្យបរិសុទ្ធពុំបានឡើយហើយនឹងធម្មងនសេវយៈបមាទេអ្នកសង្ឃវសេមិឆាតតថងនសេវយៈអ្នកសយាលោកវត្ថណោបុគ្គលមិនគួរសែបគប់ធោះថោកទៀបមិនគួរនៅដោយសេចក្តីប្រមាទមិនគួរសែបមិឆាតតិមិនគួរជាមនុស្សចង្អៀតលោកឡើយធម្មងចរេសុចរតាំងអ្នកតាំងទៅចរតាំងចរេធម្មចារីសុខังសេតិអស្មង្គលោកេប្រមហិច្ចៈបុគ្គលគួរប្រព្រឹត្តធម៌ឲ្យសុចរិតមិនគួរប្រព្រឹត្តធម៌នោះឲ្យទុចរិតឡើយបុគ្គលអ្នកប្រព្រឹត្តធម៌ជាប្រក្រតីរមែងដេកជាសុខទាំងក្នុងលោកនេះផងទាំងក្នុងលោកខាងមុខផងអន្ធភូតតោអយ៉ាងលោកកោតនុកេថាវិបស្សតិសកលណោជាលមតោវៈអបោសក្កាយកេចតិលោកយៈមហាជននេះងងឹតណាស់ដូចជាមនុស្សខ្វាក់នៅក្នុងលោកនេះមានមនុស្សតិចអ្នកណាស់ដែលបានដឹងច្បាស់នៅបញ្ញខន្ធតាមពិតតិចអ្នកណាស់ដែលទៅកាន់ស្ថានសួគ៌ដោយបាក់សីដែលជាប់សំណាញ់របស់ព្រានហើយតិចណាស់ដែលអាចនឹងរួចពីសំណាញ់បានអ្នកវេកតរិយាទេវលោកាំងវចន្តិពាលីហវេណបសង្សន្តិទានណងធីរោចតិណងអនុមោទមានោតេនេវៈសោហន្តិសខៃប្រដ្ឋបកុលកំណាញ់ស្វាត់ស្វាញមិនបានទៅកាន់ទេវលោកឡើយជន់ពីលទាំងឡាយមិនសរសើរចំពោះការឲ្យទានទេចំណែកអ្នកប្រាជ្ញតែងអនុមោទនាទានព្រោះហេតុនោះលោករមែងបានសុខក្នុងលោកខាងមុខសុខោពុទ្ធានមោបត្តោសុខាសធម្មទេសនាសុខាសង្ខៈសមគីសមគីណੰតបោសុខោការកើតឡើងនៃព្រះពុទ្ធទាំងឡាយនាំមកនូវសេចក្តីសុខក
ការសំដែងនៅព្រះសទ្ធំនាំមកនៅសេចក្តីសុខសេចក្តីព្រមព្រៀងគ្នានៃសង្ឃឬពួកក្រុមនាំមកនៅសេចក្តីសុខសេចក្តីព្យាយាមដុតកិលេសនៃអ្នកព្រមព្រៀងគ្នាទាំងនោះនាំមកនៅសេចក្តីសុខជាយ៉ាងវេរង្គបសវតិទុក្ខង្សេតិបរាជិតោឧបសន្តោសុខង្សេតិហិតវាជាយៈបរាជិយ៉ាងអ្នកឈ្នះតែងជួបប្រទះនៅពីអ្នកចាញ់រមែងដេកជាទុកចំណែកបកគលដែលស្ងប់រងាប់លះបង់នៅការឈ្នះចាញ់ចេញហើយរមែងនៅជាសុខចិខិច្ឆាបរមារោគាសង្ខារាបរមាទុក្ខាអេតញ្ញត្ថវាយថាភូតាំងនិពានណបរមង្គសុខังការស្រេកឃ្លានគឺជារោគយ៉ាងក្រៃលែងសង្ខារទាំងឡាយជាទុកយ៉ាងក្រៃលែងអ្នកប្រាជ្ញដឹងច្បាស់នៅសក្តិនេះតាមពិតហើយរមែងធ្វើឲ្យច្បាស់នៅព្រះនិព្វានព្រោះព្រះនិព្វានជាសុខយ៉ាងក្រៃលែងអរុក្ខ្យបរមាលាភាសន្តតិបរមង្គធនង្គវិសាសៈបរមញ្ញាតិនិព្វានណបរមង្គសុខังលាភទាំងឡាយមានការមិនមានរោគជាយ៉ាងក្រៃលែងទ្រព្យមានសក្តិសន្តោសជាយ៉ាងក្រៃលែងញាតមានសក្តិស្និទ្ធស្នាលជាយ៉ាងក្រៃលែងព្រះនិព្វានគឺជាសុខយ៉ាងក្រៃលែងមិនបានទៅកាន់ទេវលោកឡើយជន់ពីលទាំងឡាយមិនសរសើរចំពោះការឲ្យទានទេចំណែកអ្នកប្រាជ្ញតែងអនុមោទនាទានព្រោះហេតុនោះលោករមែងបានសុខក្នុងលោកខាងមុខសុខខោពុទ្ធានមោបត្តោសុខាសធម្មទេសនាសុខាសង្ខៈសសមគីសមគីណាំងតបោសុខខោការកើតឡើងនៃព្រះពុទ្ធទាំងឡាយនាំមកនៅសេចក្តីសុខការសំដែងនៅព្រះសទ្ធំនាំមកនៅសេចក្តីសុខសេចក្តីព្រមព្រៀងគ្នានៃសង្ឃឬពួកក្រុមនាំមកនៅសេចក្តីសុខសេចក្តីព្យាយាមដុតកិលេសនៃអ្នកព្រមព្រៀងគ្នាទាំងនោះនាំមកនៅសេចក្តីសុខជាយ៉ាងវេរង្គបសវតិទុក្ខង្សេតិបរាជិតោឧបសន្តោសុខង្សេតិហិតវាជាយៈបរាជិយ៉ាងអ្នកឈ្នះតែងជួបប្រទះនៅពីអ្នកចាញ់រមែងដេកជាទុកចំណែកបកគលដែលស្ងប់រងាប់លះបង់នៅការឈ្នះចាញ់ចេញហើយរមែងនៅជាសុខចិខិច្ឆាបរមារោគាសង្ខារាបរមាទុក្ខាអេតញ្ញត្ថវាយថាភូតាំងនិពានណបរមង្គសុខังការស្រេកឃ្លានគឺជារោគយ៉ាងក្រៃលែងសង្ខារទាំងឡាយជាទុក្ខយ៉ាងក្រៃលែងអ្នកប្រាជ្ញដឹងច្បាស់នៅសក្តិនេះតាមពិតហើយរមែងធ្វើឲ្យច្បាស់នៅព្រះនិព្វានព្រោះព្រះនិព្វានជាសុខយ៉ាងក្រៃលែងអរុក្ខ្យបរមាលាភាសន្តតិបរមង្គធនង្គវិសាសៈបរមញ្ញាតិនិព្វានណបរមង្គសុខังលាភទាំងឡាយមានការមិនមានរោគជាយ៉ាងក្រៃលែងទ្រព្យមានសក្តិសន្តោសជាយ៉ាងក្រៃលែងញាតមានសក្តិស្និទ្ធស្នាលជាយ៉ាងក្រៃលែងព្រះនិព្វានគឺជាសុខយ៉ាងក្រៃលែងនិព្វានណបរមង្គសុខังលាភទាំងឡាយមានការមិនមានរោគជាយ៉ាងក្រៃលែងទ្រព្យមានសក្តិសន្តោសជាយ៉ាងក្រៃលែងញាតមានសក្តិស្និទ្ធស្នាលជាយ៉ាងក្រៃលែងព្រះនិព្វានគឺជាសុខយ៉ាងក្រៃលែងព្រះនិព្វានគឺជាសុខយ៉ាងក្រៃលែង